ទស្សនិកជនជាទីគោរពសូមបន្តមកទទួលជ្រាបជាមួយនឹងព័ត៌មានបច្ចេកវិទ្យាថ្មីមួយគឺពាក់ព័ន្ធទៅនឹងក្រុមហ៊ុនបច្ចេកវិទ្យារបស់អាមេរិកMicrosoft នាពេលថ្មីៗនេះបានរាយការណ៍មកថាក្រុមហ៊ុនបង្កើតមជ្ឈមណ្ឌលទិន្នន័យចំនួន4បន្ថែមទៀតនៅក្នុងប្រទេសចិននេះដើមឆ្នាំ2021ខាងមុខដើម្បីពង្រីកសេវាកម្មរបស់ខ្លួនឲ្យបានកាន់តែទូលំទូលាយនៅតំបន់អាស៊ីខណៈដែលក្រុមហ៊ុនបច្ចេកវិទ្យារបស់អាមេរិកម
កាមកថាក្រុងនឹងបង្កើតមជ្ឈមណ្ឌលទិន្នន័យចំនួន4ទៀតនៅក្នុងប្រទេសចិនអ្នកដើមឆ្នាំ2022ដើម្បីពង្រីកសេវាកម្មរបស់ខ្លួនឲ្យបានទូលំទូលាយនៅតំបន់អាស៊ីយោងតាមការចេញផ្សាយរបស់សារព័ត៌មាន BBC នៅថ្ងៃទី18ខែមិថុនាឆ្នាំ2021បានឲ្យដឹងថាមជ្ឈមណ្ឌលទិន្នន័យ4ថ្មីនេះនឹងផ្ដោតសំខាន់ទៅលើការផ្ដល់សេវាកម្ម Cloud និងសេវាកម្មអនឡាញផ្សេងផ្សេងខណៈដែលក្រុមហ៊ុនអាមេរិកមួយនេះមានមជ្ឈមណ្ឌលទិន្នន័យចំនួន6ទៅហើយនៅក្នុងប្រទេសចិនក្រុមហ៊ុន Microsoft ក៏បានបង្ហាញពីក្តីរំពឹងថាខ្លួននឹងអាចរកប្រាក់ចំណូលពីសេវាកម្ម Cloud នៅក្នុងប្រទេសចិនបានចំនួន46,000,000 ដុល្លារអាមេរិកនៅក្នុងឆ្នាំ2023ខណៈដែលចិនគឺជាទីផ្សារធំលំដាប់ទី2ក្នុងការផ្តល់សេវាកម្ម Cloud បន្ទាប់ពីអឺរ៉ុបមជ្ឈមណ្ឌលទិន្នន័យថ្មីនឹងចាស់ទាំងអស់របស់ Microsoft នៅក្នុងប្រទេសចិនត្រូវបានគេដឹងថា Microsoft នឹងសហការជាមួយនឹងក្រុមហ៊ុនក្នុងស្រុកប៉ុន្តែមិនមែនក្រុមហ៊ុន Huawei និង Alibaba នោះទេដោយសារតែរងសម្ពាធពីរដ្ឋាភិបាលចិននិងអាមេរិកគួរបញ្ជាក់ផងដែរថាបច្ចុប្បន្ន Microsoft បានព្យាយាមពង្រីកការប្រើប្រាស់កម្មវិធី Office 365តាមរយៈ Cloud នៅលើ Online ជំនួសឲ្យការប្រើប្រាស់កម្មវិធី Microsoft Office ដំឡើងនៅលើ Computer